អូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកវាភាគទីផ្សារមាសសម្រាប់ថ្ងៃទី3ខែ8ឆ្នាំ2026យើងទៅមើលថាមានបែបណាដែរបច្ចុប្បន្នយើងបិទ indicator របស់យើងសិនឈ្មោះថា KTI indicator យើងបិទសិនណោះយើងទៅមើល4ម៉ោងយើងទៅមើលទីផ្សារ4ម៉ោងដោយប្រើពីការ reverse pattern ណាហ่ะយើងមានចម្ងល់ថាហេតុអីបានត្រង់នេះទីផ្សារទៅចុះវិធីងាយៗគឺនៅក្នុង4ម៉ោងវាមាន candlestick នៅក្នុងតំបន់ខ្ពស់បំផុតវាមានកតុយណាហ่ะយើងទាញកតុយនឹងមកត្រង់ហ្នឹងយើងឃើញថាត្រង់នេះជា area ដែលវាធ្លាក់ណាហ่ะត្រង់នេះជា area ធ្លាក់អញ្ចឹងមុននឹងទីផ្សារដែលវាឡើងណាហ่ะយើងឃើញអីគេមួយគឺកតុយតំបន់នេះកតុយតំបន់នេះណោះកតុយតំបន់នេះឃើញទេនេះកតុយតំបន់នេះគឺកតុយតំបន់ទី1ទី2គឺកតុយតំបន់ទី2គឺក្រហមខៀវណាហ่ะគឺខ្សែមួយនេះគឺក្រហមខៀវគឺខ្សែមួយនេះជាតំបន់ទីផ្សារវិលត្រឡប់យើងទៅមើលទីផ្សារមែនទែនគឺទីផ្សារចុះមកប៉ះហើយវិលត្រឡប់អញ្ចឹងសួរថាថ្ងៃច័ន្ទទីផ្សារនឹងជាបែបណាអ្វីដែលយើងឲ្យតម្លៃសំខាន់បំផុតគឺកន្ទុយណាហ่ะឬក៏បរិមាណដែលទីផ្សារវាបាត់បង់ទៅនៅក្នុងរយៈពេលប៉ុណ្ណឹងនិយាយទៅវាមានហេតុនិងផលតែបើយើងនិយាយក្នុងវីដេអូដែលយើងវិភាគទីផ្សារបែបនេះវាធ្វើឲ្យយឺតយ៉ាវណាហ่ะអញ្ចឹងយើងមកអធិប្បាយងាយៗគឺថ្ងៃច័ន្ទយើងលេងបែបណាវិធីការលេងរបស់ខ្ញុំវាខុសពីអ្នកផ្សេងគឺយើងលេងសម្រុកដេញបាយខាងក្រោមបុកឡើងទៅខាងលើអញ្ចឹងយើងទិញបាយយើងចាប់ផ្ដើមទិញបាយពី4036ទៅដល់4022តែយើងមិនមែនទិញរហូតទេណាយើងទិញយើងមានហេតុនិងផលអញ្ចឹងយើងយកទៅលក់វិញនៅប្រហែលជា4100អញ្ចឹងយើង hold ជាង100លេខណា100លេខជាងណាយកទៅលក់ខាងលើអញ្ចឹងយើងត្រូវដឹងថាទីផ្សារបើវារះមុខដែលវាទៅហើយវាទៅហើយអញ្ចឹងការវិនិយោគវាមិនមែនជាការទិញហើយទៅលក់1ម៉ោង2ម៉ោងទេយើងទិញហើយលក់នៅ2 3ថ្ងៃទៀតណាអញ្ចឹងជាការលេងបែប long term បន្តិចអញ្ចឹងមាសសម្រាប់ខ្ញុំមើលឃើញថាតំបន់ដែលគួរទិញបានណាឧទាហរណ៍ថាត្រង់នេះវាអត់កាត់ឡើងចុះអញ្ចឹងបើសិនជាខ្ញុំចាំទិញថ្ងៃសុក្រខ្ញុំធ្វើយ៉ាងណាខ្ញុំទាញពីគូតរបស់ candlestick 4ម៉ោងទាញចុះមកក្រោមត្រង់នេះខ្ញុំទៅមើល5នាទីអញ្ចឹងបើ5នាទីវាធ្លាក់មកក្នុងតំបន់ធ្លាក់នៅក្នុងតំបន់ពណ៌ខៀវបែបនេះខ្ញុំចាប់ផ្ដើមរកគូតនៃ5នាទីគឺមានក្រហមខៀវខ្ញុំធ្វើការដាក់ buy limit មួយមែនទេខ្ញុំ hold ត្រង់នេះខ្ញុំ hold តោះនេះខ្ញុំ hold មកខ្ញុំ hold មកឃើញទេតែនៅពេលដែលវាមានក្រហមខៀវម្ដងទៀតខ្ញុំធ្វើការដាក់ buy limit ម្ដងទៀតអញ្ចឹងយើងឃើញថា order ទី2របស់យើងទីផ្សារចុះមកប៉ះហើយបុកឡើងទៅវិញអញ្ចឹង order ទី1របស់យើងចាប់ផ្ដើមលក់វិញពេលណាពេលដែលមានខៀវក្រហមអញ្ចឹង order ទី1យើងគឺត្រង់នេះយើងទិញនៅប្រមាណ4036យើងទៅលក់វិញគឺប្រមាណ4049តែយើង hold order ល្អបំផុតណា order ទី1យើងលក់វិញបាត់ហើយ profit បន្តិចតួចចុងខាងក្រោមទៀតយើងឃើញថាមានក្រហមមានខៀវមានក្រហមមានខៀវត្រង់នេះធ្វើយ៉ាងណាយើងចាប់ផ្ដើមដាក់ buy បន្ថែមទៀតណាហ่ะដាក់ buy បន្ថែមទៀតណោះដាក់ buy បន្ថែមដាក់ buy limit ណាអញ្ចឹងទីផ្សារវានឹងធ្វើការចុះមកប៉ះបើវាចុះមកប៉ះយើងមករកក្រហមខៀវទៀតដាក់ buy limit បន្ថែមទៀតដាក់ buy limit បន្ថែមទៀតអ្វីដែលគោលដៅរបស់យើងហ្នឹងគឺសម្រុកទិញនៅក្នុងតំបន់កតុយរបស់4ម៉ោងឃើញទេកតុយរបស់4ម៉ោងអញ្ចឹងបើថ្ងៃច័ន្ទហ្នឹងទីផ្សារចុះមកប៉ះជាប់ order យើងទាំងអស់ហើយឡើងទៅវិញអញ្ចឹងយើងគិតមើលថាបើយើងយកទៅលក់យើងមិនលក់ទៅនេះឬត្រង់នេះទេយើងយកទៅលក់នៅក្នុងតំបន់ខ្ពស់បំផុតខាងលើឡើងបានចុះបានឡើងបានអាហ្នឹងជាអ្វីដែលត្រូវយល់អញ្ចឹងយើងទិញសន្សំហើយយកទៅលក់នៅ3 4ថ្ងៃទៀតណាអញ្ចឹងអានេះគឺយុទ្ធសាស្ត្រការ trade របស់ខ្ញុំគឺ trade បែបហ្នឹងអញ្ចឹងយើងប្រើ0.01ទៅលុយ$1000បើន័យថាយើងចាប់ផ្ដើមទិញ0.01ទិញតុកហើយចាប់ផ្ដើមទិញបន្ថែមទៀតហើយយកទៅលក់ខាងលើយើងត្រូវរៀងថាវាគ្មានគឺការ trade វាគ្មានខុសឬត្រូវទេណា trade យ៉ាងម៉េចក៏ដោយក្លាប់ក្បាល trade ក៏ដោយឲ្យតែបាន profit ចប់ណាហ่ะអត់សំខាន់ថាខុសឬត្រូវទេសំខាន់ថា trade ឲ្យបាន profit អត់អញ្ចឹងសម្រាប់ខ្ញុំមើលឃើញថ្ងៃច័ន្ទអង្គារពុធយើងចាប់ផ្ដើមដេញទិញពី4030ទៅដល់4020នេះជា area ដែលយើងដេញទិញបើសិនយើងដេញទិញហើយវាច្រើនជាង5 order ហើយបើវាមិនអាចឡើងទេឡើងមកបន្តិចតួចយើងប្រញាប់បិទ order ណោះឬក៏ប្រើ indicator របស់ KTR indicator មើលបន្ថែមទៀតបើសិនជាក្រហមយើងប្រឡែងបើសិនជាខៀវយើងចាប់ផ្ដើមទិញតុក
Chẳng dừng khơi như thay trong này hai đi ban trong này bị chọc hai về phơi dừng hồ ban mà dạ về nhưng từ mưa buồn máu nó không buồn máu nè về miền này kể nó không buồn máu về miền cái tối píคือcái tôi trong này nên cái tôi trong này chân như tin cái tôi hàng lơ sẵnนี่chỉ cái tôiสำคัญ một phútนี่chỉ cái tôi สำคัญ បន្តមកtôi สำคัญ បន្តមកនេះជាកតុយเนาะយើងមើលនេះជាតំបន់នៅក្នុង area ដែលជាពណ៌ខៀវយើងមើលទៀតយើងចូលទៅក្នុង5នាទីក្នុង5នាទីរបស់យើងเนาะជាងបើក្នុង5នាទីរបស់យើងមាន candlestick ខៀវក្រហមយើងធ្វើការមិនដាក់ sell limit ជាងបើថាទីផ្សារឡើងមកប៉ះជាប់ order ណាចុះមកវិញយើងបិទត្រង់ណាបិទត្រង់ក្រហមខៀវគឺត្រង់នេះវាជាតម្លៃដែលយើងបិទអញ្ចឹងទីផ្សារចុះពីខាងលើមកដល់ខាងក្រោមយើងមិនទៀតបិទចាំឲ្យទីផ្សារឡើងទៅជាប់ខាងលើវិញលើកទី1យើង hold មានខៀវក្រហមយើងដាក់ sell limit បន្ថែមជាប់ order ទី2អញ្ចឹង order ទី1បញ្ញាប់បិទបញ្ញាប់បិទណោះបញ្ញាប់បិទយើងបិទតាម swing ក៏បានដែរបិទតាម swing ខាងក្រោមនេះក៏បានដែរដាក់បិទខាងក្រោមនេះក៏បានដែរដាក់បិទខាងក្រោមនេះណាអញ្ចឹងវាអត់ចុះមកដល់យើងឃើញថាខាងក្រោមនេះមាន swing ទាបបំផុតគឺត្រង់នេះមែនទេយើងយក order ដែលយើង sell limit ត្រង់នេះយកមកបិទត្រង់នេះយកមកបិទត្រង់នេះអញ្ចឹងយើងមិនបិទត្រង់ហ្នឹងណាបិទត្រង់ដល់ពេលដែលទីផ្សារវាឡើងព្យាយាមឡើងហើយវាចុះមកម្ដងទៀតឃើញទេអញ្ចឹង order ទី1យើងដែលវា hold យើងធ្វើការបិទ order ទី2យើងវាជាប់ order ល្អបំផុត order ទី3យើងជាប់អត់ order ទី3យើងអត់ជាប់តែ order ទី2យើងត្រូវមកបិទតម្លៃល្អបំផុតឃើញទេបន្ទាប់មកទីផ្សារវាធ្វើការធ្លាក់ចុះមកខាងក្រោមនៅពេលទីផ្សារវាឈប់ធ្វើ high ឬក៏មាន ABC pattern យើងត្រូវ hold order ទាំងអស់ទៅបិទបញ្ច្រាស់របស់4ម៉ោងបានន័យថាអ្វីដែលយើងត្រូវមកបិទខាងក្រោមនៃ shadow បើក shadow ខាងលើបិទ shadow ខាងក្រោមអញ្ចឹងយើងរក shadow ក្នុង4ម៉ោងសិនថា shadow ដែលក្នុង4ម៉ោងគឺនៅត្រង់នេះនេះ shadow ដែលយើងត្រូវបិទយើងទៅមើល5នាទី candlestick ដំបូងដែលធ្លាក់មកដល់ក្នុងតំបន់នេះគឺ candlestick នេះឃើញទេអញ្ចឹងបើយើងទិញខាងលើនេះយើងលក់ខាងលើនេះយើងត្រូវយកមកបិទខាងក្រោមនេះអញ្ចឹងវាជាការ hold ដល់មហាសាលណាបិទហើយចាប់ផ្ដើមទិញវិញបិទនៅ order ដែលយើងលក់ចាប់ផ្ដើមទិញវិញអញ្ចឹងយុទ្ធសាស្ត្ររបស់យើងថ្ងៃច័ន្ទដល់ថ្ងៃពុធនេះយើងដេញទិញពី4040ទៅដល់4020អានេះក្នុងករណីដែលវាអត់ធ្លុះទេជាង4020យើងយកទៅលក់ប្រហែលជាង4100ទៅដល់4120នេះជាគោលដៅយើងណាតែបើសិនជាវាធ្លុះឧទាហរណ៍ថាករណីដែលវាធ្លុះវាធ្វើការ retest អញ្ចឹងយើងធ្វើការបិទដើម្បីយករួចខ្លួនហើយចាំមករកផែនការក្រោយបន្ទាប់ទៀតគឺតំបន់ផ្សេងមួយទៀតគឺតំបន់នេះបើយើងទិញត្រង់នេះហើយវាធ្លុះយើងចាប់ផ្ដើមទិញបន្ទាប់នៅត្រង់នេះប្រហែលជា4020ទៅដល់4000តម្លៃ4000មកអញ្ចឹងzone ទី1របស់យើងដែលយើងទិញតុកដើម្បីយកទៅលក់4100គឺ zone ទី4040ទៅដល់4020បើវាអត់ធ្លុះយើងទៅលក់4100តែបើវាធ្លុះយើងមកទិញបន្ថែមនៅ4020ទៅដល់4000ដើម្បីសម្រុកយកទៅលក់នៅប្រហែលជា4040ដល់4020ដើម្បីស្រង់នៅអ្វីដែលយើងអាចនឹងមិនដូចអ្វីដែលការវិភាគរបស់យើងនេះជាការវិភាគលើកដំបូងរបស់ខ្ញុំដែលត្រឡប់មកវិភាគឲ្យប្រជាពលរដ្ឋខ្មែរក្នុងអំឡុងពេល7ទៅ8ឆ្នាំដែលបានបង្រៀនខាងខ្មែរសោះអញ្ចឹងសម្រាប់អ្នកណាដែលគិតថាល្អចង់ឲ្យខ្ញុំវិភាគបែបនេះរាល់ថ្ងៃ comment ឲ្យកម្លាំងចិត្តគ្នាណាហ៎ឲ្យខ្ញុំមានកម្លាំងចិត្តមកវិភាគបែបនេះជារៀងរាល់ថ្ងៃឲ្យ